នេះតើមកធ្វើមិនសោះធ្វើរាប់ម៉ោងអាយចង់ស៊ីសោះណាចេកគ្នាលើម៉ូតូពងនិយាយទៅសាប់ណាដល់បានអាសាទៅស៊ីបដាយThank you.
បងខ្លួនឯងស្ដៅអា